បាទរឿងអាខ្មោចតៃហោងក្នុងភូមិយើងបើសិនជាងាប់បើងាប់ខាងនោះយើងយកចូលភូផ្លូវនោះយកដាក់ជុំគេបើងាប់នៅងាប់នៅខាងនេះងាប់នៅទីពេទ្យឬក៏ត្រូវឈើអីដែលងាប់នៅលើកមុននោះអានឹងយើងទុកកន្លែងអាកំពង់ទឹកហើយសែងតាមផ្លូវនេះតែសែងកាត់បានតែកប់ធ្វើម៉េចកប់ក្រោយគេ អត់ដាក់ដាក់ចិត្តគ្នាបានទេដាក់ចិត្តគ្នាបានទេតើតាមានគូឯងាប់អញ្ចឹងដែរបាទងាប់តៃហោងគប់គប់គប់មួយគ្នាកប់មួយគ្នាបានបើអត់មានអ្នកតៃហោងទេអ្នកងាប់មកឆ្អាតយើងទៅកប់ទៅអាអ្នកហ្នឹងបន្ទោសយើងអត់បាននៅពោប្រពៃណីទំនៀមទម្លាប់យើងទៅទៅតបម្ចាស់ផ្ទះគេនោះអញ្ចឹងខាងជនជាតិពួកខ្ញុំកញ្ចក់នេះ របស់គេជូនឲ្យតៃហោងហើយស្រាប់តែយើងដើរហើយអត់ដឹងទេយើងយកចេះតែយកយកអីវ៉ាន់ហ្នឹងអីវ៉ាន់អាខ្មោចតៃហោងយកចូលភូមិគឺអាម្ចាស់អាអ្នកគ្រប់គ្រងភូមិណាចាស់ទុំភូមិបើសិនតែដឹងផាក់តាមប្រពៃណីពួករបស់គេជូនឲ្យតៃហោងខ្មោចតៃហោងវេស្រាប់តែលួចហើយយកចូលភូមិអាម្ចាស់ផ្ទះហ្នឹងផាក់បានមានសិទ្ធិផាក់ពួកប្រពៃណីអត់ឲ្យយកចូលភូមិទេ អាកងាននឹងមនុស្សជាវហើយអ្នកជាលយ៉ាងណាអើជាលយ៉ាងគេពុពុតទឹកជាអូខេនអូអ៊ីចកប្រទេសណា អញ្ចឹងអាខាងភូមិពួកខ្ញុំនេះអាខ្មោចតែហោងដោយសារអីអត់ហ៊ានយកចូលភូមិតាំងពីអើយហើយតាំងពីកើតមកហើយអត់ហ៊ានចោលឲ្យតែងាប់តែហោងគេអត់ឲ្យយកចូលភូមិទេហេតុអីខ្លាចយកយកយកចូលចូលភូមិខ្លាចទីមួយតមតមហ្នឹងហើយខ្លាចវាងាប់តតនឹងងាប់អញ្ចឹងអញ្ចឹងរហូតងាប់តែហោងរហូតអញ្ចឹងគេអត់ឲ្យយកចូលទេអញ្ចឹងគេទុកក្រៅភូមិបើយកចូលអាចយើងមនុស្សយើងនឹងងាប់តែហោងរហូតតកូនតាចៅអញ្ចឹងគេអត់ឲ្យយកចូលទេចាស់ចាស់ពីមុនឲ្យយកចូលទុកឡែក ថៃថៃ ហេតុនេះក៏កញ្ចក់ក៏ម៉ាមក៏ញិនបថុយវិជាក៏បថុយវិជាក៏យកយកអូនវិជាអាំបាយអូថាអាំជប់យកក៏ញិនយកអូនណា ចឹងក្នុងភូមិយើងមានអាមនុស្សងាប់ឬក៏ឆ្លាប់តែហោងយើងគួរតែធ្វើបុណ្យណាកាប់ក្បីកាប់កពុកាប់ក្បីកាប់គោរមរែកមកស្បាយហេតុអីដោយស្បាយឲ្យព្រលឹងពលះនឹងហ្នឹងឲ្យស្បាយឡើងទៅឋានសួគ៌កម្ពស់ឫស្សីមានបាន ពេលញ៉ាយើងគិតទុកទៅឲ្យយើងអត់ធ្វើបុណ្យធ្វើអីទៅព្រលឹងវានឹងទៅប្រទេសផ្ដាស់អញ្ចឹងគេនាំបងប្អូនផឹកស៊ីជុំរាជស្បាយដល់ជួយអង្គុយប្រាជ្ញលេងហើយផឹកស្រាលេងកំដរឲ្យស្បាយពេលណាយើងអត់ធ្វើអីអីទេអាចនឹងវល់វល់តាមយើងហើយអញ្ចឹងវាវល់វល់តាមយើងអត់ទៅណារួចទេអញ្ចឹងមនុស្សគឺជាតំណាងខ្មោចនេះឲ្យស្បាយព្រលឹងវាទៅមួយទៀតអបអឺរឿងខ្មោចយើងធ្វើបុណ្យបញ្ចប់ធ្វើបុណ្យបញ្ចប់តើមានចម្លាក់ដូចខ្ញុំថាថ្ងៃមុនហើយមានអា4ធំធំទី1រូបចម្លាក់ស្រីប្រុសហើយនឹងភ្លុកតម្រៃអានឹងជាតំណាងមនុស្សកាលណាគឺអត់មានអានឹងទេគឺចូលកាប់ក្បីប្រមាណក៏ដោយគេអត់អត់បានដែរបាទនៅតែបក់មកធ្វើយើងដដែលនៅតែមកធ្វើយើងដដែលនៅតែមកទាយើងដដែលតបានចម្លាក់នឹង4ហើយអាដឹងតែដាច់ប្រត់ហ្មងដឹងតែខ្មោចខ្មោចមនុស្សមនុស្សហើយអីវ៉ាន់ទៀតអីវ៉ាន់គាត់ប៉ុណ្ណាប្រមាណឲ្យថាគាត់មានម៉ូតូគាត់មានឡានឲ្យថាគាត់មានអាពីងអាគាត់មានទ្រព្យសម្បត្តិអីគឺជូនឲ្យគាត់ទាំងអស់អត់ទុកទេកាលណាយើងទុកហើយវាមកមកទាឬក៏វាមកយកឬក៏វាមកលងយើងទាំងយើងជូនទាំងអស់អីវ៉ាន់គាត់ឃើញអាខ្លាហ្នឹងគេឲ្យម៉ូតូអាម៉ូតូធំធំថ្មីក៏ដោយអត់ខូចក៏ដោយជូនទាំងអស់ព្រោះអីវ៉ាន់របស់គាត់ហើយកាលណាយើងអត់ជូនគេមកថាយើងហ្នឹងហើយយើងមានប៉ុណ្ណឹងបាទក្នុងភូមិយើងហើយបន្ទាប់ពីនោះទៀតភូមិភូមិយើងអាអាតមតមទី1ញីប្រភេទធំធំទី1ញីទី2ខ្ធាយទី3ក្លាយើងនេះ3ប្រភេទហ្នឹងឲ្យទៅយើងទៅតមទាំងអស់ហើយ3ប្រភេទតមធំធំបាទ